អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអ្នកនាងសឹមសូលីកាថាប់អតីតប្តីក្នុងថ្ងៃខួបកំណើតមិនក្រែងចិត្តលោកអេងរិទ្ធីបើងាកទៅមើលពីទំនាក់ទំនងរវាងនាងជាមួយអតីតស្វាមីវិញឃើញថាអ្នកទាំងពីរនៅតែមានទំនាក់ទំនងល្អដូចជាមិត្តភក្តិនិងគ្នាដដែលបើទោះជាធ្លាប់ជាប្តីប្រពន្ធ តែពេលនេះអ្នកទាំងពីរបានលែងលះគ្នាបានដាច់ស្រេចហើយក្តីក្នុងនោះដែរយើងក៏សង្កេតឃើញសកម្មភាពរវាងគ្រួសារអ្នកនាងសឹមសូលីកានិងគ្រួសារខាងអតីតស្វាមីហាក់ដូចជាត្រូវរើគ្នាខ្លាំងតែម្ដងជាពិសេសរាល់ពេលដែលមានកម្មវិធីជួបជុំម្ដងៗតែងតែមានវត្តមានអតីតស្វាមីនាងចូលរួមជានិច្ចជាក់ស្ដែងកាលពីម្សិលមិញនេះកូនស្រីតារារូបនេះ ព្រមទាំងគ្រួសារនិងមិត្តភ័ក្តិជាច្រើនបានធ្វើពិធីខួបកំណើតជូនដល់នាងនិងលោកអេងរិទ្ធីផងដែរដោយនៅក្នុងកម្មវិធីនោះមើលទៅពិតជាមានភាពសប្បាយរីករាយយ៉ាងខ្លាំងមិនតែប៉ុណ្ណោះក៏ឃើញមានវត្តមានអតីតស្វាមីរបស់អ្នកនាងសឹមសូលីកាក៏បានចូលរួមអបអរថ្ងៃខួបកំណើតនាងដោយផ្ទាល់ តែអ្វីដែលយើងសង្កេតឃើញនោះតារាស្រីជើងចាស់រូបនេះក៏បានថើបថ្ពាល់អតីតស្វាមីយ៉ាងស្និទ្ធស្នាលពោពេញដោយស្នាមញញឹមតែម្ដងគួរបញ្ជាក់ផងដែរថាបើទោះបីជាតារាស្រីរូបនេះបង្ហាញភាពស្និទ្ធស្នាលនិងថើបទៅកាន់អតីតស្វាមីនោះវាគ្រាន់តែជាការបង្ហាញពីការរាប់អានចំពោះគ្នាទៅវិញទៅមកប៉ុណ្ណោះ ដោយពេលនេះតារាស្រីរូបនេះក៏ជាភរិយាថ្មីលោកអេងរិទ្ធីដែលជាស្វាមីល្អចាំជួយមើលថែទាំនាងគ្រប់ពេលផងដែរសូមរំលឹកផងដែរថាបច្ចុប្បន្នអ្នកនាងសឹមសូលីកាបានសម្រេចចិត្តរៀបការជាមួយលោកអេងរិទ្ធីបន្ទាប់ពីលែងលះជាមួយអតីតស្វាមីបានដាច់ស្រេចហើយពេលនេះតារាស្រីរូបនេះកំពុងរស់នៅយ៉ាងមានសេចក្តីសុខនិងសុភមង្គលខ្លាំងថែមទៀតផង ចាតាមរយៈរូបភាពអស់ទាំងនេះយើងឃើញថាគ្រួសាររបស់ពួកគាត់ទាំងពីរនាក់នៅតែមានទំនាក់ទំនងល្អនឹងគ្នាគឺហាក់បីដូចជាគ្រួសារតែមួយអញ្ចឹងក្នុងថ្ងៃខួបកំណើតសឹមសូលីកាថាបអតីតស្វាមីបង្ហាញពីការស្រឡាញ់រាប់អានគ្នាដូចជាបងប្អូនមិត្តភក្តិចំណែកឯលោកអេងរិទ្ធីវិញក៏សប្បាយរីករាយទាំងអស់គ្នាផងដែរ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា